គ្រូជឿលើសិស្សយើងទាំងអស់គ្នាហ្មងអាចផ្លាស់ប្ដូរខ្លួនឯងពីសិស្សខ្សោយទៅសិស្សខ្លាំងណាស់ហើយគ្រូជឿលើពាក្យមួយដែលនិយាយថាមានទេសិស្សរៀនមិនចេះអញ្ចឹងគ្រូជឿលើគ្នាយើងទាំងអស់គ្នាឲ្យតែប្រឹងរៀនដឹងតែរៀនចេះហើយទោះបីយើងខ្សោយប៉ុណ្ណាក៏ដោយទោះបីយើងអត់តែចេះតាំងពីថ្នាក់គ្រូមកប៉ុណ្ណាក៏ដោយត្រូវជឿលើខ្លួនឯងថាខ្លួនឯងនឹងអាចរៀនចេះចង់នឹងជឿលើខ្លួនឯងដើម្បីខំប្រឹងយកសម្រេចទៅតាមគោលបំណងរបស់ខ្លួនឯងចង់បានជំរាបសួរសួស្ដីបងប្អូនអស់គ្នាស្វាគមន៍មកកាន់ Startup Podcast ថ្ងៃនេះ Startup Podcast យើងបានអញ្ជើញគ្រូបង្វឹកសាខាទី6ភាសាដែលហុយផ្ទាល់ដោយមកបកស្រាយពី Topic ដែលនិយាយពីសិស្សគ្មានចំណងក្នុងការរៀនអញ្ចឹងហេតុអីបានជាសិស្សគ្មានចំណងក្នុងការរៀនអញ្ចឹងស្រាប់គាត់បកស្រាយដល់អ្នកអញ្ចឹងឥឡូវយើងមកស្គាល់លោកគ្រូអញ្ចឹងជំរាបសួរលោកគ្រូគេជំរាបសួរស្រស់និងជំរាបសួរបងប្អូនទាំងអស់គ្នាគ្រូឈ្មោះគឹមរដ្ឋាគឺជាគ្រូបង្វឹកនៅសាខាទី6ភាសាដែលហុយហើយថ្ងៃនេះគឺគ្រូមកបកស្រាយអំពីប្រធានបទអត់មានចំណងនៅក្នុងការរៀនហើយបានលោកគ្រូលើក topic ហ្នឹងមកបញ្យល់ដែរថ្ងៃនេះដោយសារគ្រូសង្កេតឃើញថាមិនថាទាំងសាសខ្សោយមិនថាទាំងសាសខ្លាំងទេគឺចំណុចខុសគ្នារវាងសាសខ្សោយនិងសាសខ្លាំងគឺមានតែមួយចំណុចទេដែលធំជាងគេតែម្ដងគឺអត់មានចំណងក្នុងការរៀននឹងឯងចំពោះសាសខ្សោយគឺគាត់អត់មានចំណងក្នុងការរៀនទេបើសាសខ្លាំងគាត់មានចំណងក្នុងការរៀនដល់ពេលអញ្ចឹងទៅបើយើងមើលប្រភេទសាសខ្សោយដោយសារគាត់អត់ចំណងក្នុងការរៀនធ្វើឲ្យគាត់រៀនទាំងខ្ជិលរៀនទាំងអត់ចង់បាក់ទឹកចិត្តអត់សូវចង់រៀនគាត់ចង់បោះបង់ជាដើមហើយមិនថាគាត់អត់មានចំណងក្នុងការរៀនទេគាត់អត់ជឿថាខ្លួនឯងរៀនចេះទៀតគាត់អត់ជឿទេស្អាគាត់អត់ចង់រៀនហើយគាត់អត់ជឿថាខ្លួនឯងរៀនចេះទៀតມັນភាកច្រើនគាត់រៀនខ្សោយទៅខ្សោយទៅហើយគាត់កាន់តែបាក់ទឹកចិត្តទៅហើយជាពិសេសបើបងប្អូននៅទី12ទៀតភាកច្រើនពេលខ្លះអត់ដែរគិតថាខ្លួនឯងអាចនឹងប្រឡងជាប់ទៀតសោះខ្សោយមកចំនួនធំដែលធ្វើឲ្យគាត់នឹងកាន់តែបាក់ទឹកចិត្តទៅហ្នឹងឯងលោកគ្រូខ្ញុំធ្លាប់ឃើញច្រើនដែរតែអញ្ចឹងចំណងនឹងចាំបាច់សម្រាប់សិស្សត្រូវអត់លោកគ្រូអញ្ចឹងលោកគ្រូអាចបញ្យល់តិចទេថាចំណងនឹងវាមិនដើម្បីឲ្យគាត់ខំហ៊ានណានឹងសំណួរហ្នឹងគឺល្អមែនតើចំណងគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សិស្សពួកអីយើងត្រូវដឹងថាមុននឹងធ្វើអីមួយចាប់ផ្ដើមមុនដំបូងគេពីការមានចំណងការចង់រៀនចេះការចង់បានបាក់ឌុបប្រទេសអេការចង់ប្រឡងជាប់ការចង់ប្រឡងអាហារូបករណ៍ជាប់ជាដើមគឺចាប់ផ្ដើមចេញពីចំណងសិនយើងអាចសង្កេតមើលទៅកាន់សិស្សខ្លាំងបានសិស្សខ្លាំងសិស្សបកែសិស្សរៀនចេះសិស្សប្រឡងជាប់បាក់ឌុបបានបាក់ឌុបប្រទេសអេជាប់អាហារូបករណ៍អីអស់ហ្នឹងគឺគាត់ចេញពីក្នុងខ្លួនគាត់ចង់ហ្មងណាគាត់មិនមែនសឹកសឹកជាប់តែអូតូបន្តិចទេគឺគាត់ចង់បានប្រទេសអេខ្លាំងគាត់ចង់ខ្លាចជាសិស្សបកែខ្លាំងដោយសារចំណងគាត់ដ៏ខ្លាំងពុះកញ្ជ្រោលរបស់គាត់ហ្នឹងធ្វើឲ្យគាត់ហ៊ានធ្វើអីគ្រប់យ៉ាងដើម្បីសម្រេចចំណងហ្នឹងបើនិយាយថាគាត់ហ៊ានទាំងចំណាយពេលវេលានិងចំណាយកម្លាំងរបស់គាត់គឺខំប្រងៀនដើម្បីសម្រេចចំណងរបស់គាត់ឲ្យបានហ្នឹងអញ្ចឹងចំណុចរបស់សាសខ្លាំងខុសពីសាសខ្សោយត្រង់ហ្នឹងគឺគាត់មានចំណងដ៏ច្បាស់លាស់មួយហើយគាត់ព្យាយាមធ្វើដើម្បីសម្រេចបានតាមចំណងហ្នឹងគាត់ហ៊ានpay theណងតែបើសិនសាក់សោយគឺគាត់អត់មានចំណងឯងគាត់គិតថាធ្លាក់ក៏មិនអីជាប់ក៏មិនអីចឹងណាតែធ្វើឲ្យគាត់បារោយខ្លួនហើយនឹងបាក់ទឹកចិត្តអញ្ចឹងចំណងគឺជារឿងដើមហេតុគេបំផុតដើម្បីសិស្សម្នាក់ហ្នឹងខ្ល้ายជាសិស្សខ្លាំងម្នាក់បានអញ្ចឹងចំពោះស្រស់យកឃើញមិនដែរចំណងមានសារៈសំខាន់អត់តាមបទសពខ្ញុំគិតថាចំណងសំខាន់អឺការខ្ញុំមានទី7ដល់ទី11គីមីជាមុខវិជ្ជាចាំបាច់ត្រូវតែខ្ញុំអត់ខំទេខ្ញុំអត់ខ្វល់បាទអីយើងអត់នឹងពីគោដៅហើយក៏អត់ចំណងទៀតហើយទៀតតែដល់ពេលឡើងទី12ខ្ញុំខំរៀនគីមីដោយសារខ្ញុំខ្លាចថាបាត់ដប់ប៉ុន្តែដល់ពេលរៀនយូរចូលចិត្តវាក៏មានចំណងខ្លះតែខ្ញុំអត់ដឹងថាហេតុអីបានខ្ញុំមានចំណងរៀនគីមីឯងអញ្ចឹងលោកគ្រូអាចបញ្យល់ខ្ញុំថាហេតុអីបានជាខ្ញុំមានចំណងក្នុងការរៀនគីមីហ្នឹងហ្នឹងអញ្ចឹងបើតាមស្លាប់ស្រស់មានចំណងក្នុងការរៀនព្រោះអត់ដឹងថាធ្វើម៉េចដើម្បីរុញចំណងខ្លួនឯងកាន់តែខ្លាំងអញ្ចឹងយើងត្រូវដឹងថាសិស្សដែលបានបាក់ដប់នៅទេអេសិស្សបកែសិស្សខ្លាំងទាំងឡាយណាគាត់តែងតែមានចំណងខ្លាំងអញ្ចឹងយើងត្រូវប្រោះចំណងរបស់យើងឲ្យកាន់តែខ្លាំង
តតខ្លាំងបើយើងផាំងរៀនបានថាអត់ព្រោះតែយើងអត់មានចំណងយើងអត់ចង់ធ្វើអីទេហ្នឹងអញ្ចឹងដើម្បីប្រុសចំណងរបស់យើងឲ្យកាន់តែខ្លាំងយើងត្រូវមើលមកខ្លួនឯងទាំងអស់គឺ4ចំណុចដោយចាប់ដើមចេញពីមុនដំបូងគេពីការគិតយើងមានការគិតការគិតរបស់យើងនឹងយើងគិតថាចង់បាននិទេស A ចង់ខ្លះជាសិស្សប៉ាកែចង់បានលេខ1ក្នុងថ្នាក់ចង់ជាប់អាហារឧបករណ៍អីប៉ិនអីអស់ហ្នឹងរហូតអត់យើងគិតវាដែលរហូតអត់និយាយស្រួលយើងគិតពីរឿងហ្នឹងអញ្ចឹងគ្រូជឿថាការពិស្រោះទី12ក៏គិតធ្វើម៉េចប្រឡងជាប់បាត់ដុបរហូតដែរថាអត់ហ្នឹងអញ្ចឹងបន្ទាប់ពីចេញពីការគិតហ្នឹងហើយយើងមើលមកខ្លួនឯងពីអារម្មណ៍របស់យើងតើអារម្មណ៍របស់យើងចង់បានសម្រេចរឿងអស់ហ្នឹងអត់ចង់ខ្លះជាសិស្សប៉ាកែអត់ចង់មានកិត្តិយសនឹងខ្លួនឯងដែលខ្លួនឯងហ្នឹងខំប្រឹងរៀនអស់បន្ទាប់ពីយើងសង្កេតមើលអារម្មណ៍របស់យើងហើយយើងត្រូវបន្តទៀតយើងមើលទៅលើសកម្មភាពរបស់យើងព្រោះពេលខ្លះគ្នាយើងទាំងអស់គ្នាអត់ចាប់អារម្មណ៍នឹងសកម្មភាពខ្លួនឯងឯងដែលសកម្មភាពពេលខ្លះធ្វើអត់ត្រូវចំណងចង់ខ្លះយសិស្សបកាយចំណងចង់បានបាក់ដុំទេអេតែសកម្មភាពអត់ប្រឹងរៀនឯងអញ្ចឹងក៏ធ្វើឲ្យចំណងរបស់យើងធ្លាក់ចុះដែរអញ្ចឹងតើតើយើងយកចំណងទាំងអស់ហ្នឹងមកធ្វើដើម្បីឲ្យចំណងហ្នឹងខ្លាយទៅជារបស់ពិតរបស់ដែលអាចសម្រេចបានហើយនឹងចង់ប្រយគេ reason ដែលធំជាងគេបំផុតទី4ហ្នឹងគឺលទ្ធផលនៅពេលដែលយើងសម័យដល់លទ្ធផលស្រស់ស័កសម័យទៅមើលដល់លទ្ធផលមើលបើសិនជាស្រស់ទទួលបានបាក់ដុបប្រទេស A ប្រឡងជាប់អាហារូបករណ៍ទៅក្រៅសុវ័យចិត្តប៉ុណ្ណាអញ្ចឹងនៅពេលដែលយើងសម័យដល់លទ្ធផលអស់ហ្នឹងធ្វើឲ្យយើងមានកត្តាជំរុញធ្វើចំណងរបស់យើងកាន់តែខ្លាំងមែនទែនរុញយើងម្ដងតិចមកហើយយើងស័កសម័យមើលបើសិនជាយើងជាប់ទៅតាមគោលដៅដែលយើងបានកំណត់យើងមិត្តភ័ក្តិបងប្អូនយើងម៉ាក់ប៉ារបស់យើងសុវ័យចិត្តជំនួសយើងប៉ុណ្ណាត្រូវអត់ត្រូវចឹង4ចំណុចហ្នឹងគឺសំខាន់មែនទែនហើយចុះបើករណីស្រស់ការទី12មិញមិននិយាយថាទី12ទី2ទី7ដល់ទី11អត់ស្អីប្រាំងឯទៅប្រាំងហ៊ានទី12អញ្ចឹងកាលហ្នឹងមានកតាជំរុញអីមែនកាលហ្នឹងខ្លាចធ្លាក់បាក់ដុបមូលហេតុដែលខ្លាចធ្លាក់ហ្នឹងគឺវាជាឱកាសដែលខាតច្រើនត្រូវទី1ខាតថវិកាដូចឆ្នាំហ្នឹងរៀនអស់2000អញ្ចឹងឆ្នាំក្រោយរៀនមួយឆ្នាំទៀតវា4000បានអញ្ចឹងយើងត្រូវចំណាយលុយច្រើនមែនតើក្នុងគ្រាន់តែរៀនទី12ហើយមួយទៀតខាតពេលវេលាយើងទៅរៀនទី12មួយឆ្នាំទៀតបើយកពេលវេលាមួយឆ្នាំហ្នឹងទៅរៀនទីរៀននៅសកលនឹងឆ្នាំយើងអាចមានដើមទុនជាជំនាញរបស់យើងត្រូវហើយមួយទៀតបាត់បង់ឱកាសមិនហ្មងឱកាសទៅប្រឡងអាហារូបករណ៍ចូលសាលាល្អសកលល្អហើយទៅអាហារូបករណ៍ទៅក្រៅប្រទេសភាគច្រើនសិតតត្រូវការសញ្ញាបត្របាក់ដុបអញ្ចឹងខ្ញុំប្រាប់ខ្លួនឯងថាដាច់ខាតខ្ញុំត្រូវតែទទួលបានសញ្ញាបត្រហ្នឹងត្រូវនឹងបើស្រាប់តាមស្រស់មើលទៅគឺស្រស់តែងតែប្រាប់ខ្លួនឯងហ្មងត្រូវទៅជាប់បាក់ដុបនឹងខ្ញុំអត់ឯងគិតថាខ្ញុំធ្លាក់ហ្មងនឹងនៅពេលស្រស់ឲ្យតែមកជំរឿនខ្លួនឯងនៅពេលជាប់បាក់ដុបអញ្ចឹងគឺជារឿងមួយដែលធម្មតាព្រោះអីនៅពេលដែលយើងផ្ដោតជំរឿនឲ្យខ្លួនឯងច្រើនមកឯងយើងគិតថាជាប់ក៏មិនអីធ្លាក់ក៏មិនអីយើងមិនកើតជាអត់ផាំងទេព្រោះយើងអាងថាធ្លាក់យើងអាចទៅរៀនបញ្ញាបត្ររងយើងអាចធ្លាក់យើងទៅធ្វើការទៅរៀនជំនាញអីផ្សេងផ្សេងដោយសារយើងបង្កើតជំរឿនឲ្យខ្លួនឯងច្រើនធ្វើយើងអត់ផឹងអីអស់ហីអញ្ចឹងតើតករណីសិស្សដែលកំពុងចិត្តបាក់ដុបឯងប្រាប់ជំរឿនខ្លួនឯងថាមានតែមួយឯងគឺត្រូវតែជាប់បាក់ដុបយើងកុំគិតថាករណីបើធ្លាក់ករណីនេះករណីនោះយើងគិតថាធ្វើម៉េចឲ្យយើងទៅជាប់ហ្នឹងក្នុងរឿងហ្នឹងគ្រូចង់លើករឿងមួយដែលគ្រូធ្លាប់អានដែរគឺរឿងលោកមេតបម្នាក់កាលពីជំនាន់មុនមេតបម្នាក់ហ្នឹងខ្លាំងគាត់ច្បាំងសង្គ្រាមគាត់ជិះទូកដឹកនាំកូនតបរបស់គាត់ទាំងអស់ទៅទឹកដីគេប៉ុន្តែពេលទៅគាត់ទៅដល់ទឹកដីគេគាត់ធ្វើរឿងដែលមិនគួរឲ្យជឿមែនតើតែអត់មានណាគេធ្លាប់ធ្វើពីមុនទេថាម៉េចកូនរឿងហ្នឹងគឺគាត់ទៅដល់ទឹកដីគេភ្លាមគាត់ដុតទូកគាត់ចោលតែម្ដងដុតឲ្យខ្ទេចហ្មងបើយើងគិតតាមធម្មតាបែបឡប់សតិណាដុតទូកព្រោះយើងសាកសម័យបើចាញ់សង្គ្រាមបានទូកណារត់បើដុតទូកអស់ហើយណា
ហែទឹករត់មិនកើតថាហ្នឹងហ្នឹងហ្នឹងតែគាត់ធ្វើរឿងដូចមិនគួរឲ្យជឿគឺដប់ទុកចោលគាត់ធ្វើបែបហ្នឹងហែផលសាមញ្ញតែមួយឯងគឺគាត់ទុកជំរើសឲ្យខ្លួនឯងតែមួយគាត់ហើយគាត់និយាយទៅកាន់កូនតបគាត់ថាត្រូវតែឈ្នះសង្គ្រាមហ្នឹងព្រោះយើងអត់មានផ្លូវរត់ទេតែយើងចាញ់យើងនឹងស្លាប់នៅក្នុងទឹកដីគេហើយគាត់ប្រាប់កូនចៅគាត់យល់ហើយណាមួយមនុស្សដែលអត់ជំរើសគឺខ្លាំងមែនតើណាចុងចំណងរបស់គាត់និងកូនចៅរបស់គាត់ហ្នឹងគឺខ្លាំងពុះក៏ជ្រោក្នុងចិត្តរបស់គាត់គិតមិនក្តៅគឺគិតថាដើម្បីតែឈ្នះឈ្នះហើយនឹងឈ្នះអត់មានគិតតែស្បើចាញ់ឯងព្រោះចាញ់នឹងត្រូវស្លាប់សោះចំណងដល់ពុះក៏ជ្រោរបស់គាត់ចុងក្រោយក៏គាត់ទទួលបានជ័យជំនះហ្នឹងតែម្ដងគាត់វាយគេតតែឈ្នះព្រោះមនុស្សដែលអត់ជំរើសគិតមើលសាហាវចឹងបានគ្រូអ្នកឃើញដល់រឿងហ្នឹងក៏គ្រូអ្នកឃើញដល់សិស្សគ្នាយើងទាំងអស់គ្នាដែរចំពោះបើយើងជាសិស្សខ្សោយម្នាក់បើសិនជាយើងកំពុងតែរៀនអត់ចេះយើងកុំបង្កើតចម្រើខ្លួនឯងច្រើនយើងគិតតែមួយឯងថ្មីក្តោយឲ្យខ្លួនឯងរៀនចេះបង្កើតចំណងនិងជំនឿរបស់យើងជំរុញខ្លួនឯងថ្មីឲ្យខំប្រឹងរៀនតទៅចេះថ្មីក្តោយដាក់ target ប្រឡងបាក់ដុកឲ្យជាប់កុំគិតថាបើធ្លាក់ត្រូវធ្វើមិនបាច់យើងនៅពេលដាក់តែមកចម្រើផឹងឲ្យអស់នឹងដូចស្រស់លើកឧទាហរណ៍រឿងខ្លួនឯងចឹងហើយតើគ្រូចប់បើយើងគិតទៅសិស្សវិញគាត់មានចំណងឯងគាត់ចង់ជាប់បាក់ដុបតែគាត់អត់មានជំនឿថាគាត់អាចទៅប្រឡងជាប់អីថាអីពីដើមមកគាត់អត់ចេះអញ្ចឹងគ្រូអាចមានអាវិធីសាស្ត្រណាដើម្បីរញជំនឿគាត់ឲ្យខ្លាំងឲ្យគាត់ជឿជាក់លើខ្លួនឯងថាអាចរៀនចេះទៅប្រឡងជាប់នឹងមុនដំបូងមុននឹងនិយាយរញជំនឿឲ្យខ្លាំងគ្រូចង់និយាយពីការអត់មានជំនឿសិននៅពេលដែលសោះអត់មានជំនឿយើងត្រូវដឹងថាបើសិនជាយើងអត់ជឿថាខ្លួនឯងរៀនចេះទេយើងប្រកាសជារៀនអត់ចេះហើយដោយសារអីចោះចាញ់មុនការប្រកួតអត់ជឿមានន័យថាចោះចាញ់មុនការប្រកួតសោះយើងអត់ជឿលើខ្លួនឯងផងហ្នឹងឥឡូវសាកសម្លៃមើលយើងអត់ជឿថាខ្លួនឯងរៀនចេះទេសួរថាយើងអាចរៀនចេះអត់ព្រោះយើងបាត់ចិត្តអីហ្នឹងបាត់ចិត្តថាខ្ញុំរៀនអត់ចេះទេខ្ញុំរៀនអត់ចេះទេត្រូវចំណុចហ្នឹងដែលគ្រូសង្កេតឃើញសោះសោយភាកច្រើនដែលចូលមករៀននៅសាលា startup សោះសោយសឹងតែទាំងអស់ហ្មងគាត់បាត់ចិត្តខ្លួនឯងគាត់តែងតែដើរញ៉ៃដែរដែរហើយនិយាយប្រាប់គ្រូថាខ្ញុំរៀនអត់ចេះទេលោកគ្រូខ្ញុំរៀនអត់ចេះទេខ្ញុំរៀនមិនក៏អត់យល់ដែរខ្ញុំខ្សោយខ្លាំងណាស់គាត់ប្រាប់ខ្លួនឯងដែរលោដល់គាត់ជឿពាក្យខ្លួនឯងឡើងខ្លាចជាផ្នែកគំនិតហ្នឹងខ្លាចជាផ្នែកគំនិតរបស់គាត់ក៏ថារៀនដល់តែអត់ចេះទេចំណុចហ្នឹងគឺជាឧបសគ្គខ្លាំងមែនតើដោយសារតែគាត់មានចំណងចង់រៀនឯងបើគាត់មករៀនមួយយើងតែដោយសារគាត់អត់ជឿជាអះអញ្ចឹងគាត់បាត់ចិត្តគាត់រៀនអត់ចេះទេខុសពីសិស្សដែលប្រភេទជាសិស្សខ្លាំងឬក៏សិស្សមួយប្រភេទទៀតដែលពីខ្សោយទៅខ្លាំងចំពោះសិស្សពីខ្សោយទៅខ្លាំងនិងសិស្សដែលខ្លាំងហ្មងគឺគាត់គិតថាគាត់អាចរៀនចេះគាត់បើកចិត្តទទួលគាត់គិតថាមកដល់សាលារៀនគឺដឹងតែចេះហើយឲ្យស្ដាប់តាមគ្រូអញ្ចឹងនៅពេលដែលគាត់បើកចិត្តប្រហាត់ទៅចូលភ្លឹបហ្មងចេះពុបហ្មងដូចថាគាត់បើកចិត្តទទួលមេរៀនអស់ហ្នឹងអញ្ចឹងកលែងជំនឿហ្នឹងសំខាន់មែនតើបងប្អូនទាំងអស់គ្នានៅពេលដែលបងប្អូនទាំងអស់គ្នាជឿថាខ្លួនឯងអាចចេះទេមានឯងចោះចាញ់មុនការប្រកួតបាត់ហើយព្រោះបិទចិត្តខ្លួនឯងឲ្យខ្លួនឯងប្រឹងរៀនឯងបិទចិត្តចិត្តឈឹងតែម្ដងអត់យកសម្ដីរបស់គ្រូអត់ស្ដាប់តាមមេរៀនដែលគ្រូប្រហាត់យើងបិទចិត្តលែងទទួលឯងតែបើយើងជឿថាខ្លួនឯងអាចរៀនចេះទោះបីខ្សោយប៉ុណ្ណាក៏ដោយយើងបើកចិត្តទទួលម្ដងតិចនៅពេលដែលយើងជឿថាយើងអាចប្រឡងបាក់ដុបបានតែអេយើងបើកចិត្តទទួលម្ដងតិចហើយយើងប្រឹងរៀនដឹងដល់សម្រេចឯងហើយកន្លែងហ្នឹងមិនស្រស់ស្រួលថាថ្មិចដើម្បីឲ្យជំនឿកាន់តែខ្លាំងថាហ្នឹងចំណុចហ្នឹងក៏គ្រូចង់និយាយដែរដើម្បីឲ្យជំនឿកាន់តែខ្លាំងគឺមានតែមួយឯងការនិយាយប្រាប់ខ្លួនឯងដែរតែពិតណាសឹកខ្សោយក៏មានជំនឿខ្លាំងដែរគាត់ជំនឿខ្លាំងមកគាត់ជឿថាខ្លួនឯងរៀនអត់ចេះសាងគាត់បានប្រាប់ខ្លួនឯងច្រើនដងដែរណាមួយគាត់ធ្លាប់ជួបបាត់សោតមកពីក្មេងរៀនតែអត់ចេះមែនអញ្ចឹងគាត់ជឿឡើងស្លង់ប៉ុន្តែបើយើងគាត់ចាប់ដើមផ្លាស់ប្ដូរជំនឿរបស់គាត់ដោយគាត់ប្រាប់មកខ្លួនឯងវិញថាខ្ញុំអាចរៀនចេះប្រាប់មកខ្លួនឯងអញ្ចឹងដែរខ្ញុំអាចរៀនចេះខ្ញុំជាមនុស្សខំប្រឹងរៀន
នឹងសបីពាក្យថាខ្ញុំជាមនុស្សខ្ជិលក៏កុំអាសានិយាយប្រាប់ខ្លួនឯងប្រាប់ខ្លួនឯងថាច្រើនដងយើងជឿយើងអនុវត្តខ្ជិលតាអញ្ចឹងយើងប្រាប់ខ្លួនឯងតែពីពាក្យដែលជឿល្អល្អហ្នឹងខ្ញុំអាចរៀនចេះខ្ញុំជាមនុស្សខំប្រឹងរៀនខ្ញុំនឹងរៀនអាចយកបាក់ដប់ជាប់បានឬយកនិទេសអេបានជាដើមដល់ពេលអញ្ចឹងជំរុញឲ្យខ្លួនឯងជឿលើពាក្យល្អល្អហ្នឹងហើយធ្វើជំនឿរបស់យើងកាន់តែខ្លាំងហើយសាក់សម័យមើលតទៅពេលយើងជឿខ្លាំងហើយយើងអត់បោះបង់ទេយើងបន្តទៅមុខខ្លួនហ្នឹងអូដល់ពេលលោកគ្រូនិយាយអញ្ចឹងខ្ញុំមាន3ករណីដែលចង់សួរគ្រូអ่ะករណីទី1គ្រូអាចបញ្យល់មួយមួយបានទេថាបើសិស្សគាត់មានចំណងហើយតែគាត់អត់ជំនឿអញ្ចឹងលទ្ធផលរបស់គាត់មិនវិញដែរលោកគ្រូហ្នឹងអញ្ចឹងនៅពេលដែលសិស្សមានចំណងតែអត់ជំនឿដូចយើងបាននិយាយគ្នាមុនអញ្ចឹងគឺគាត់បោះបង់លឿនហ្មងបានទេគាត់ចង់ទៅមកប្រាយយើងសាក់សម័យមុនទៅចេះម្នាក់ហ្នឹងកាលពីដើមឆ្នាំទី12ចង់បានបាក់ដុបប្រទេសអេហ៎តែគាត់អត់ដែរជឿថាខ្លួនឯងអាចប្រឡងបានអេហ៎គាត់គាត់ចោះជូនគាត់រៀបចំផែនការរៀនសូត្រខំផងរៀនតែវាបានតែមួយរយៈពេលខ្លីទេតែ2 3អាទិត្យចំណងហ្នឹងចាប់បានធ្លាក់ចោះហ៎ព្រួយអាងថាសល់មួយឆ្នាំទៀតហ៎ហ្នឹងដល់ពេលចំណងធ្លាក់ចោះបោះបង់យកហ្មងថាគាត់អត់ជឿថាគាត់អាចទទួលយកបានផងដូចភ្លើងច្បាយហ្នឹងភ្លើងច្បាយអញ្ចឹងអញ្ចឹងត្រូវតែជឿដើម្បីឲ្យបន្តទៅមុខទាំងពីរឥឡូវបើចូលមកដល់កណៃទី2គាត់មានជំនឿតែអត់ចំណងវិញអញ្ចឹងលទ្ធផលរបស់គាត់មិនវិញគ្រូកន្លែងហ្នឹងបើគាត់ទៅគ្រូជួបសិស្សភាគច្រើនហ្មងដែរកំពុងតែមានបញ្ហាផងហ្នឹងគឺគាត់ជាពិសេសសិស្សដែលឆ្លាតឆ្លាតប៉កែគាត់ជឿថាខ្លួនឯងប្រឹងរៀនដឹងថាយក A បានហើយយកទេ A បានហើយតែសួរគាត់ថាចង់បានទេ A គាត់ថាអត់ចង់ហើយអញ្ចឹងជំរុញមិនក៏ពិបាកដែរទោះបីគាត់ជឿក៏ដោយតែបើគាត់អត់ចង់គឺគាត់អត់ធ្វើហ្មងគាត់អត់ចង់ធ្វើហ្មងអញ្ចឹងបើសិនជាគ្រាន់តែមានជឿតែអត់ចង់គឺដឹងតែអត់ធ្វើឯងអញ្ចឹងក៏ជាឧបសគ្គមួយដែលពិបាកសម្រាប់ខ្លួនគាត់ដែរដោយសារគាត់អត់មានចំណងក្នុងខ្លួនហ្នឹងអញ្ចឹងសរុបទៅពីខេសហ្នឹងដូចគ្នា fail ដូចគ្នា fail ដូចគ្នាចូលមកដល់កណ្ដាលទី3ដែលសិស្សគាត់មានចំណងហើយទាំងមានជំនឿទៀតអញ្ចឹងលទ្ធផលរបស់គាត់នៅពេលប្រឡងបាក់ឌុបមិនវិញអញ្ចឹងចំពោះរឿងហ្នឹងគឺល្អមែនតើមានចំណងនិងមានជំនឿឲ្យស្មើគ្នានៅពេលដែលចំណងរបស់យើងមានណាធ្វើយើងនឹងចង់បានវាជំរុញខ្លួនឯងរហូតបូកមួយនឹងយើងជឿថាយើងធ្វើបានទៀតគឺយើងអត់បោះបង់ទេបើន័យថាយើងបន្តធ្វើរហូតដោយសារយើងជឿជាក់លើខ្លួនឯងយើងជឿថាខ្ញុំប្រឹងរៀនទៅដឹងតែបានអីហើយខ្ញុំប្រឹងរៀនទៅដឹងតែចេះហើយហើយចំណងរបស់ពុះកជ្រោធ្វើឲ្យគាត់ហ៊ានចំណាយពេលវេលានិងកម្លាំងមកគាត់ខំប្រឹងទៀតដើរទៅមុខម្ដងតិចមុនក្រោយគង់តែសម្រេចទេប៉ុន្តែអាចនឹងជួបឧបសគ្គមួយដែរបើសិនជាករណីបងប្អូនអត់ដឹងថាធ្វើម៉េចដើម្បីបានអេបានន័យថាយើងអត់ទាន់មានចំណេះដឹងរឿងហ្នឹងអញ្ចឹងយើងត្រូវហោសេះច្បងណាដែលធ្លាប់ប្រឡងបានអេហើយឲ្យគាត់ចែកម្លែកបទប្រសោតមកល្អល្អថាធ្វើម៉េចតមកទៀតត្រូវហោទៅនឹងកាន់មិត្តភ័ក្ដិយើងមិត្តភ័ក្ដិណាដែលមើលទៅគាត់ប៉កែជាងគេសុំជំនួយពីគាត់ធ្វើម៉េចដើម្បីរៀនឆាប់ចេះធ្វើម៉េចដើម្បីរៀនយកអេបានហើយមិនធ្វើប៉ុណ្ណឹងឯងត្រូវសួរគ្រូរបស់យើងដូចគ្នាព្រោះគាត់បទប្រសោតច្រើនមែនតើសួរថាធ្វើម៉េចដើម្បីជួយឲ្យយកនិទេសអេហ្នឹងឲ្យបានជួយខ្លួនឯងឲ្យខ្លួនឯងផ្លាស់ប្ដូរពីសះខ្សោយទៅសះខ្លាំងនឹងបានអញ្ចឹងសរុបមកវិញគ្រូចង់និយាយតាក់ទោជាមួយនឹងចំណងហើយជំនឿអញ្ចឹងចំណងខ្លាំងក្នុងការចង់បានអីមួយហើយហើយបើយើងអត់មានចំណងក្នុងការចង់បានអាហ្នឹងឯងมันអាចបានទេត្រូវហើយហើយមួយទៀតជាមួយជំនឿបើយើងគ្រាន់តែចង់បានអត់មានជំនឿជឿថាយើងអាចទៅយកអាហ្នឹងបានយើងអាចធ្វើអាហ្នឹងបានអញ្ចឹងมันអាចទៅមុខឯងអញ្ចឹងលោកគ្រូមានអីផ្ដាំទៅសះលោកគ្រូហ្នឹងអញ្ចឹងគ្រូចង់ផ្ដាំឆ្លើយទៅកាន់សះខ្លះគញ្ញមតានគូជឿលើសះយើងទាំងអស់គ្នាហ្មងអាចផ្លាស់ប្ដូរខ្លួនឯងពីសះខ្សោយទៅសះខ្លាំងម្នាក់ព្រោះគូជឿលើពាក្យមួយដែលនិយាយថាគ្មានទេសះរៀនមិនចេះអញ្ចឹងគូជឿលើគ្នាយើងទាំងអស់គ្នាឲ្យតែប្រឹងរៀនដឹងតែរៀនចេះហើយទោះបីយើងខ្សោយប៉ុណ្ណាក៏ដោយទោះបីយើងអត់តែចេះតាំងពីថ្នាក់គ្រូមកប៉ុណ្ណាក៏ដោយត្រូវជឿលើខ្លួនឯងថាខ្លួនឯងនឹងអាចរៀនចេះហើយត្រូវចាប់ផ្ដើមមានចំណងក្នុងការរៀនឡើងវិញត្រូវប្រុសចំណងខ្លួនឯងឡើងវិញតាមរយៈដែលយើងសម័យមើលលទ្ធផលបើសិនយើងទទួលបាននិទេស A ហ្នឹងយើងសប្បាយចិត្តប៉ុណ្ណាយើងសាកសម័យមើលមិត្តភ័ក្ដិបងប្អូនយើងក៏សប្បាយចិត្តដែរមិនចឹងហ្នឹងអញ្ចឹងប្រុសចំណងរបស់យើងហើយត្រូវជឿជាក់លើខ្លួនឯងរៀនដឹងតែចេះហើយ
ចឹងសោះខ្សោយប៉ុណ្ណាក៏ដោយយើងខ្សោយប៉ុណ្ណាក៏ដោយចាប់ផ្ដើមមានចំណងនិងជំនឿឡើងវិញចង់និងជឿលើខ្លួនឯងដើម្បីខំប្រឹងយកសម្រេចទៅតាមគោលបំណងនៃខ្លួនឯងចង់បានអរគុណលោកគ្រូសម្រាប់ការបកស្រាយនេះចឹងបងប្អូនដែលបានស្ដាប់ហើយកុំភ្លេចយកទៅពិចារណាដើម្បីយកទៅអនុវត្តក្នុងខ្លួនហើយជាពិសេសចិត្តដល់ថ្ងៃបាក់ដប់ហើយសល់មួយខែហ្មង5ខែទៀតហើយគ្រូជឿថាអាចធ្វើបានជឿថាខ្លួនឯងអាចធ្វើបានហើយបង្កើតចំណងក្នុងការរៀនណាចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងអរគុណច្រើន